សមត្ថកិច្ចរំដោះជនរងគ្រោះ13នាក់ ក្នុងនោះស្ត្រីជាអនីតិជន5នាក់ ដែលខាំងក្នុងហាងខារ៉ាអូខេមួយកន្លែងនៅខេត្តកំពង់ធំ។ លោកស្រីឧត្តមសេនីយ៍ត្រីកងគយ ស្នងការនគរបាលខេត្តកំពង់ធំ ទទួលផែនការប្រឆាំងការជួញដូរមនុស្សនិងយេនឌ័រ និងសម្របសម្រួលនីតិវិធីសាស្ត្រដំបូងខេត្តកំពង់ធំ កាលពីថ្ងៃទី27 ខែវិច្ឆិកា ឆ្នាំ2025 បានដឹកនាំកម្លាំងចុះបង្ក្រាបករណីសច្ចារកម្មហាងខារ៉ាអូខេមួយកន្លែង ជ្រកក្រោមយីហោម្លប់លៀប ស្ថិតក្នុងភូមិដូង ឃុំបាឡាំង ស្រុកបារាយ ខេត្តកំពង់ធំ។ ជាលទ្ធផលនៃកិច្ចប្រតិបត្តិការ សមត្ថកិច្ចជំនាញបានធ្វើការឃាត់ខ្លួនជនសង្ស័យម្នាក់ឈ្មោះវីសុខី ភេទប្រុស អាយុ43ឆ្នាំ មានទីលំនៅភូមិដូង ឃុំបាឡាំង ស្រុកបារាយ ខេត្តកំពង់ធំ ដែលជាម្ចាស់ទីតាំង ព្រមទាំងរំដោះជនរងគ្រោះចំនួន8នាក់ ស្រីអនីតិជនចំនួន5នាក់។ ករណីខាងលើនេះ សមត្ថកិច្ចជំនាញកំពុងកសាងនីតិវិធីដើម្បីចាត់វិធានការបន្តតាមផ្លូវច្បាប់។